ភីបានឆ្លើយតបឲ្យគឺយើងធ្វើការពិនិត្យករណីនេះហើយបញ្ជាការឋានកងរាជវុធហាត់ក្រោយពីទទួលបាននៅព័ត៌មាននេះក៏បានចាត់តាំងអធិការកិច្ចចុះទៅធ្វើអធិការកិច្ចករណីនេះរួចហើយហើយយើងរងចាំលទ្ធផលការធ្វើអធិការកិច្ចដើម្បីនឹងមានដំណោះស្រាយពាក់ព័ន្ធទៅនឹងករណីនេះអគុណក្មួយនឹងណាកាប់ពាត់ប្រតិកម្មរបស់អ្នកដតីវាមិនមានអីខុសទេជាសេរីភាពក្នុងការបញ្ចេញមតិប៉ុន្តែយើងត្រូវស្រាវជ្រាវរកការពិតសិនព្រោះយើងមិនអាចនឹងទៅដោះស្រាយបញ្ហាដែលយើងអត់បានដឹងដំណឹងដំណើរដើមតោងវាយើងមិនកាន់ជើងអ្នកណាដែលរំលោភច្បាប់អ្នកណាដែលតែបំពានទេពពរដ្ឋមានសិទ្ធិកំពុងច្បាប់ស្មើគ្នាមានសេរីភាពស្មើគ្នាមិនមែនថាអ្នកកាន់កំភ្លើងនឹងគ្មានសិទ្ធិអ្នកដែលកំពុងធ្វើជាមន្ត្រីនឹងអត់សិទ្ធិទេចាំតែពួកអ្នកនៅខាងក្រៅចង់ជេរចង់បញ្ចោបានផ្សេងចិត្តអត់ទេរីឯអ្នកដែលមានសក្តិពៈលើស្មាក៏មិនមែនមានសិទ្ធិតែធ្វើអីស្រេចទាំងចិត្តពីព្រោះខ្លួនក៏ជាពលរដ្ឋដែរគាត់តែខ្លួនជាពលរដ្ឋពិសេសដែលបានច្បាប់ពគលភារកិច្ចឲ្យខ្លួនហើយទឹកស្លោករបស់កងរាជវុធហាត់ច្បាស់ហើយទី1គឺទឹកស្លោកប្រទេសកាពីប្រជាបម្រើច្បាប់គោរពបទល្មើសក្រាមហ្នឹងច្បាស់ទឹកស្លោកទី2ជួយគិតជួយធ្វើរួមគ្នាទទួលខុសត្រូវចឹងតែបុគ្គលឬអង្គភាពណាក៏ដោយដែលអនុវត្តផ្ទុយទៅនឹងទិសស្លោកខាងលើនេះគឺយើងត្រូវតែធ្វើការពិនិត្យកំហុសខុសឆ្គងទាំងអស់នោះហើយផ្អែកទៅលើស្តង់ដាទិសស្លោកនេះដើម្បីនឹងយើងធ្វើការវិនិច្ឆ័យដោយធានានូវយុត្តិធម៌ឲ្យគ្រប់ភាគីដែលមានការពាក់ព័ន្ធអរគុណ